الحمد لله الذي بنعمته تتم الصالحات، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه وسلم تسليما كثيرا. أما بعد، السلام عليكم ورحمة الله وبركاته. هتان بواتس أي مسلمين تان مسلمات بكم وبرما ទីម្លងនេះគឺឯមេតំកាសអង្គែហំបេរៀនជីវប្រវត្តិនបីមុហម្មត់សល្លឡោះអាឡៃហ៊ីវសាឡាមតោសីរ៉ានបីមុហម្មត់សល្លឡោះអាឡៃហ៊ីវសាឡាមទីដលមគីតាបរោតតុលអានវ៉ារហ្វីស៊ីរ៉ាទីអាននបីលមុខតាបយានមេរៀនទៅឯគេតឡោទៅហូស្លាស់ទីលបីagak-agak hu iman ke napa Allah Subhanahu wa taala agak-agak kong toy Nabi Muhammad sallallahu alaihi wasallam kai meng ahli Makkah kai meng agak-agak to ti plai Makkah idan ta hu malum lo ya Nabi Muhammad sallallahu alaihi wasallam ka hu da'wah agak-agak kai meng ahli Makkah ke lakna bokol bằng hàng gian bằng hàng gian. Cho nên sau đó thì mình làm đi từ ấy căn cho thì từ làm miền theo dù nên Islam thì Medina Al Munawwara tên cho nên cái Bay'ah Al Aqabah Al Ula mà nên như là cái pro riêng tao bao chân chi thì lực thì xa ông Nabi Muhammad sallallahu alaihi wa sallam vì nên tôi chấp đàm mong Islam to thì Plai Medina vì nên thì bên lần chúng ta gặp to Plai Medina mà là lại mong sahaba Nabi Muhammad sallallahu alaihi wa sallam do đây là họ ăn sau again con họ to nên cứ nam gèm tục pin nên cứ sắp tay mày mừng con sầm con to có bị là al khazraj tên tệ căn theo lại giao kế chân kể lại nam gèm đi to thì chấm nam again con họ to thì nên gan nam gan nên kiểm tra nhu asan bin zurara auf bin al haris bin rifa'ah tên thì clau nhu rafi' bin malik bin al ajlan tên thì ba nhu qutbah bin amir bin hadida tên thì mư nhu uqbah bin amir bin nabi tên thì nam nhu jabir bin abdullah bên Riyab. Cho nên nam gàng này chia gàng con khu tỏ. Nhưng nó xua lại dạo kệ chân từ lại nam gàng này sắp tay chia gàng con khu tỏ. Có vô phong cách hầu ngã đâm nào. Mấy ngã chi tỏ thì mặc cả thì thân hạp lô xa mừng thân mừng hạt tay mừng chiêng chia mình là phụ chiêng chia Nabi Muhammad sallallahu alaihi wasallam
កងអល់ឡោះស៊ុបហានាហូវតាអាឡាចាត់តាំងនាប៊ីមូហាម៉ាត់សល្លោះអាឡៃហ៊ីវ៉សាឡាមជានាប៊ីនឹងនៅលើថនទីគ្រួសារយេរិនទីពេលនឹងអាគេមកំតោទីមឌីណាយេរិនគំតោមឌីណាគេអ៊ីអូឡៃអះលូយ៉ាស្រីបគំតោមឌីណានឹងគឺផងញោហូម៉ាត់មឹងផងយ៉ាហូតទីពេលដែលតែមសោកកោតែសង្គ្រាមនឹងផងយ៉ាហូតក៏ហុំយ៉ែឡៃស្ពែពែមតានប៊ីមតានប៊ីកងអាកាន់ជូនម៉ែទីទីសម័នតែនេះយេនណនប៊ីនឹងគឺញោជូនម៉ែយ៉ាងម៉ាណែឡៃអាកាន់ម៉ែតែនជីផងយ៉ាហូតយ៉ែឡៃផងទ្រៃអាកាន់កំតៃផងហើញូម៉ាណែឡៃផងយ៉ាហូតគំរាមអេសលុនម៉ាឌីណាលះពីណៃញូតមនប៊ីគឺផងញូកំតៃអាកាកានកំតោទីផ្លៃម៉ាឌីណាណានហងនប៊ីយោកំតៃអេតែនអ៊ីរ៉ង់នេះយ៉ាងណេះមកកែទីពេលដែរទីពេលដែរណាំកានកណៃណានហូស្កតណានងកណៃណានម៉ៃងះអាជីតែនតោទីមីណាតែលពីអាសាគឺងិនអបបាតតមីណាយានិនផងយោក៏ចែកកម្មយេកម្មចែកកម្មពិធីសាកម្មមកកែទីពេលនៅពីមហមសលឡោះអាលីវ៉ាសឡាំក៏ហុកបាក់កាន់នទីពេលម្លាំងស្ពីហងផងយោតំយេកម្មមកកែនៅពីមហមសលឡោះអាលីវ៉ាសឡាំក៏ហុកម៉ាត់សាំផងយោតែនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំក៏ហូមណាំបែតោះផងញោមកកែនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំក៏ហូសួរផងញោលែហើយផងហើយហើយផងហើយបែចផងហើយនេះជាក្រុមម៉ែម្លៃតែនផងញោក៏ហូចាប់នៅប៉ែនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំលែផងកៅនេះគឺម៉ែមឹងកុលសម្ព័ន្ធអតកបិលាអលខាសរ៉ាត់តេនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំក៏ហូសូតាឡៃកែអតកះផងហើយជាទីសកររបស់ជាទីសកអតជាហឡានឡាត់របស់ផងយូហូនគេយ៉ាងនេះផងយកក៏យកបលែកណានេះផងឡិនជាទីសកអតហឡានរបស់ផងយូហូនិតានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំក៏ហៅយាយនបខញូលែកតាផងហៅតលែតានយាយកហងកៅហើយយានផងញោក៏ហៅចវបនបនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំលែកហៅហៅគេអោមកកែនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំក៏តហងផងញោតានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំក៏ហៅយាយមិនគឺអ៊ីស្លាមហើយនៅយេដាវ៉ាផងញោព្រៃថាគឺអកម៉ាអ៊ីស្លាមតែនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំក៏ហៅបែអល់កូរ៉ានព្រៃផងញោទំពីកប៉ាំងតែនអ៊ីវផងញោព្រៃតមៅអតៅថាគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមកកែទីពេលដែលផងញោម៉ាត់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំហៅបាក់ស្រាយបាយ៉ាន
ខាន់មកយើងអ៊ីស្លាមតែញ៉ុនងាយនបីមហម្មសលឡាហ៍អាឡៃហ៊ុសសឡាមហូបេកូអានគួយផងញោទំពីកោប៉ាំងតែនហូអ៊ីវតាវ៉ាផងញោណតោះអកម៉ាអល់ឡោះស៊ុបហានហូវតាអាឡាផងញោកោហ៊ុំយេណបាកាប់ផងញោលេអផងហើយទំពីកោហៅអលេស្ពេបេម៉ណញ៉ារេកាចេសំប៉ាលេកាចេសំប៉ាហៅអល់ឡោះស៊ុបហានហូវតាអាឡាលេស្ពេបេញូឌីយ៉ាគឺជានបីកំផងយ៉ាហូដនិយាយណាស់ណាយានិនទីពេលដែលក្រុមផងអាទុំហ្គេមមកកំតាយ៉ាងហ្នឹងកន្លែងហ្នឹងនាំហ្គេមហ្នឹងតាំងនបីមហម្មាត់សល្លឡោះអាឡៃហ៊ុសសិននិយាយប្លោះគឺផងកត់ស្នឹងបោះពពនួយផងយ៉ាហូដកំនិយាយខែហ្នឹងយានិនផងកត់ឆ្មាច់ឡាយលីយ៉ាគឺជានបីកងអឡោះស៊ុបហានវតាដែលជូនម៉ៃកងផងយ៉ាហូនិយាយខានហ្នឹងណាយានិនផងគាត់ក៏ជាកោចកានមែនតែថ្មីអ៊ីស្លាមតែនហុំយ៉ាលេស្ពេបេផងលិនគឺហុកខ្លាកោមកោមផងលិនតែយ៉ាងណឹងហើយទីតអន្តរជាតិផងញោនឹងគឺសត្រូវបំមកកោតែងាក់ខ្ញាស់ទីអន្តរជាតិផងញោនឹងមកកាទីពេលអល់ឡោះស៊ុបហានវតាអាឡាមែនតាមលិនទីណៃតែប្រៀបធៀបផងញោវើមែនណាយ៉ាងឡេគឺនបីមហម្មាត់សល្លឡោះអាឡៃហ៊ុសសឡាមនេះគឺជាអង្គាំងកងតរលពេមូលីជាងផងញោទំពីមែនញោលេនបីមហម្មាត់សល្លឡោះអាឡៃហ៊ុសសឡាមទីពេលណែផងក៏តាមនបីមហម្មាត់សល្លឡោះអាឡៃហ៊ុសសឡាមប្លោះតែនប្រៀបធៀបផងផងយ៉ាហូដគឺមែនណែផងអាមរលយោអានបីមហម្មាត់សល្លឡោះអាឡៃហ៊ុសសឡាមគឺជាសាអង្គាំងលកែកងមូលីសម្រាប់ផងកាត់តែនផងកាត់ក៏សន្យាក្នុងនបីមហម្មាត់សល្លឡោះអាឡៃហ៊ុសសឡាមឡៃផងកាត់ទីពេលដែលត្រឡប់ណែមទីណែវើត្រឡប់ណែតោះកោមផងកាត់វើគឺផងកាត់អាកាន់ដាវ៉ាអាកាន់អ៊ីវមនុស្សព្រៃតមៅអកម៉ានបីមហម្មាត់សល្លឡោះអាឡៃហ៊ុសសឡាមيونان أكما إسلام يونان أكما الله سبحانه وتعالى تن يونان غاي تبهي لا تحوم قد تلاب نيو مدينة بلوه كو تحوم قد حوم ناك توي سنجا نبي محمد صلى الله عليه وسلم تي مكا تي تن هتاي مكيج قام تا حقرم تكيج أما نانيو لي تن حبلوك توه មើងពួកជាងជានបីមហម្មាត់សល្លឡោះអាឡៃហ៊ុសសឡាមគឺមតាហាក្រំកែកម៉ែមកទីម៉ែមកផ្លៃមកទីណាកំម៉ែញ៉ាជីទីផ្លៃមកកាយានិនទីពេលនោះគឺមតាហាប្លុកហ្គេមមណាលលកៃហាប្លុកហ្គេមទីតឡាំអាទីពេលនោះគឺហាប្លុកតហ្គេមកណាប្លុកហ្គេមគឺហាប្លុកតហ្គេមយានទីចំណោមហាប់ឡោតហ្គេមនេះគឺហាប់ឡោហ្គេមមេមងកបីឡាមេមងកលសំបានអលកាសរ៉ាច់មណាញ់លេតឡាវនេះ
ក្រុមខសរិចគឺមេណាំហ្គែនថំទីហាប់លោកសាណានលោះណៅណាំហ្គែននឹងគឺអូតូម៉ាអ៊ីស្លាមទៅពីទាំងសន្យាដល់ពីមហាម៉ូសឡឡោអាឡៃវ៉ាសាឡាមឡេផងខិតត្រឡប់ណៅម៉ាឌីណាវើអាកាន់តាវ៉ាមនុស្សពេលតម៉ាអ៊ីស្លាមពេលទួយអកម៉ាអល់ឡោះស៊ូបហានណូវតាអាឡាយានានហតៃផងកត់ណៅថនតៃណៃគឺផងកសរិចហូមេហាក្រំគេគឺកៅផងញូគឺហាប់លោកហ្គែនហាប់លោកហ្គែនតែនលបេះមិនណាន់គេគឺតោហ្គែនមកផងកាពីឡាអលអោសផងកាពីឡាអលអោសយានិនហាប់លោកហ្គែនមកកសរាច់ណាន់គឺលមឺហ្គែនមិនណាយ៉ាឡេលមឺហ្គែនតោទីចំណងមកលោកហ្គែនលមឺហ្គែនអាហ្គែនហ្គែនកុំឯងមិនខំតឡៅផ្លោកយានិនផងបានគឺខិតមកតាមនប៊ីមហាម៉ាសឡឡោអាឡៃវ៉ាសឡាមមកបានគេខាត់មេងាក់ខិតប្រំប្រែងនប៊ីមហាម៉ាសឡឡោអាឡៃហ៊ីវ៉ាសឡាមគុំអ៊ីវបៃអះអលអកបះអលអ៊ូឡាម៉ានឡៃបៃអះជាបាវចិនជីជាកិច្ចប្រំប្រែងលើកទី3ម៉ានញ៉ាឡាគេកិច្ចប្រំប្រែងនោះគឺកិច្ចប្រំប្រែងលេខអសនជាហងនបីមហមសលឡោអាឡៃវ៉ាសឡាមលេតហាទុយនបីមហមសលឡោអាឡៃវ៉ាសឡាមទុយហកេបងអល់ឡោះស៊ុបហានវតអារ៉ាផ្ដាយតេនជីវៀងហាតុមតុមកាកងអល់ឡោះស៊ុបហានវតអាឡាកានានយានិនទីពេលនឹងគឺមណារថនទីតោជុំណោមណាំកានគឺម៉ែកងមលេងកាន់តែយ៉ាងមិនហ្មៃអោគឺជាវាពិនអល់ឡោះពិនរីអាបគឺហ្មៃអោយ៉ាងណលមឺយ៉ាងកែគឺម៉ែហបាំងតកែតែនយ៉ាងណងាយទីចំណងកាន់តែលមឺយ៉ាងកែមិនលមឺយ៉ាងតឡៅនោះគឺយកកំវ៉ាសពិនអលហារីសមិនកបិលាខាសរ៉ាច់ហ្សកវ៉ានពិនអតកាសអូបាដាពិនអសាមិនيزيد بن سهلبة العباس بن عبادة بن نضلة تين توا غان كي نن كي ماي من قبيلة أوس كي نن فهم قد توا غان أبو الحيسم بن التيهان أبو الحيسم بن التيهان تين تي توا غان ويم بن السامدة ទីពេលនឹងផងកាផងកាន់គឺជាកបតំមែនឡេមេហបាំងកេនឹងផងកាត់ជាកបតំនៅជាកបតំកាតែនៅទោះនបីមហាម៉ូសឡឡោអាឡៃវ៉ាសឡាមទីលពីអសាគឺលពីអកបតហើយនឹងជាយូឡេបៃអតុលអកបតិលអ៊ូឡាជាកិច្ចប្រំប្រែងអតាវជាពុបោចិនជីអង្គនបីមហាម៉ូសឡឡោអាឡៃវ៉ាសឡាមលើកទី3នបីនេះគឺតទីមីណែយិរិនទីពេលដែលហុងកាត់តំកៅតែនជាកៅជាកែនទោះនបីមហាម៉ូសឡឡោអាឡៃវ៉ាសឡាមទីលបីអកបាទីមីណែនោះមកកែនបីមហាម៉ូសឡឡោអាឡៃវ៉ាសឡាមក៏ហុកតហុងកាត់មិនអ៊ីស្លាមអានបីមហាម៉ូសឡឡោអាឡៃវ៉ាសឡាមក៏ហុកតផងកាត់មិនអ៊ីស្លាមតែនបីមហាម៉ូសឡឡោអាឡៃវ៉ាសឡាមហុកចែកលក្ខណ្ឌហុកផងកាត់
قال النبي محمد صلى الله عليه وسلم صدلا تعالوا بايعوني على الا تشركوا بالله شيئا فانا يلي ما هي قوم ตุ بي كاو باي كاو باو جنتي كاو ញ៉ាក់កិច្ចព្រមព្រៀងហងកៅយានិនសូត្រកិច្ចព្រមព្រៀងគេអាពេលណៃផងកាត់ទទួលគឺលេនប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមជានប៊ីតែជារ៉ាស៊ូលផងអល់ឡោះស៊ុបហានូវតាឡាជូនគឺផងកាត់យកងាក់កិច្ចព្រមព្រៀងនប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមអាពេលណៃផងកាត់វោះមើលនប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមជាមេដឹកនាំនៅនប៊ីនេះគង់នប៊ីគង់ចាត់ដើមនប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមងាក់ជាងជាមណលលកិណកាតាំងពីពេលនោះគឺជាកិច្ចប្រំព្រៀងយកតែបោះឆ្នោតទាំងវោះមេដំណងយ៉ាងនេះយ៉ាងនេះនប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមសដាលតាឡាវបាយូនីអាឡាអឡាទុស្រីគូប៊ីឡាឈៃអានយ៉ាងនេះបាយអះអតោកិច្ចប្រំព្រៀងអតោបោចិត្តជីអវលស្ពីនប៊ីម៉ូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមនឹងគឺនប៊ីឡាយអាឡាអឡាទុស្រីគូប៊ីឡាឈៃអានទីអវលស្ពីនប៊ីឡាយទីបតាអូផងហើយតំពីញាក់ឆារិកិហសាហំអល់ឡោះស៊ុបហានហូវតាឡាយារហាពីឡៃខាន់មឺននប៊ីមហមសឡឡោះអាឡៃហ៊ីវ៉ាសាឡាមជីមេដនំជីមនុយកងផងកតាហាត់គឺយ៉ាតខ្លាំងអតុមតុមបកាឆារិកហំអល់ឡោះស៊ុបហានហូវតាឡាតែនយនងៃនប៊ីមហមសឡឡោះអាឡៃហ៊ីវ៉ាសាឡាមសដដាលកេវឡាតស្រីគូតែនជួយໄວផងហើខ្លាំងវឡាតស្នូតែនជួយໄວផងហើងាក់ស៊ីណាវឡាតកតូលូអូឡាដកុំតែនជួយໄວផងហើផងតៃអនុអនុផងហើញ៉ានន្តថាប្លាយឡែមុនសំណចៃហេលីយ៉ាគឺផងចៃហេលីយ៉ាញូផងតៃអនុនុអនុអនុញោពុយកាន់អតៅផងញោឡំអនុកម័យទុំទៀវកយោហោអនុកម័យផងយំឡាវកានយានណនប៊ីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមដែលងាក់កិច្ចប្រំពៀងអតាបោចិនជីហ្នឹងនប៊ីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមងាក់កិច្ចសន្យានប៊ីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមដែរហាតូមហាតូមប្តីប្នៃកុំងាក់តឡាម៉ៃគឺយ៉ាក់ផ្លែទៅពីវ៉ាឡាតាទូនប៊ីបុះតានិនតាហ្វតារូណហូបៃណអៃឌីគុំវ៉ាអរជូលីគុំតែជួយវ៉ែផងហើវឹកមឹងហកេកេបងប្រាក់ពនហងពូចតប្រកាន់កៅតែឡាវកៅយ៉ានិនផងយ៉ាតខ្លាំងពីកងតពាក់មកគ្រប់ឯងផងហើទំពីនេះវ៉ាឡាតាស៊ូនីហ្វីម៉ារូហ្វីតែនប៊ីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមសត្តាឡេតែជួយវ៉ែផងហើងាក់ម៉ាក់ស៊ីយ៉ាត់ក្នុងកៅទីតឡាំប្រកាន់កងសេះយ៉ាងណែនពេលកែកងសែមផងហើយយ៉ាតងាក់ទុយជួយវ៉ៃផងហើយប្រចាំងជួយវ៉ៃផងងាក់អាស៊ីយ៉ាតែនប៊ីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមហូសបតាលេកេហ្វាមិនវ៉ាហ្វាមិនគុំហ្វាអជរូហ៊ូអាឡឡោះមកកែហៃហៃគុំយងងាក់ទុយបឹងផងហើយទំពីកៅណានមកកែអល់ឡោះស៊ុបហានហូតាឡាជាហ្គាំវ៉ៃប៉ះឡាAllah Subhanahu Wa Ta'ala ជាងគំអណិតកណាំ Allah Subhanahu Wa Ta'ala ជាងគំប្រៃសុខា
ومن أصاب من ذلك شيئا فعوقب به في الدنيا وهو كفارة له មិនដឹងយល់ហើយហើយយើងកុំញុបំពេញហើយហើយយើងកុំញុបញុងទូសាចៃមិនជារិចអស់អល់ឡោះសុបហានហូវតាឡាទូសាគេអសាតែតាពីទូសាហ្នឹងគាត់ជារិចអស់ហើយយ៉ាងណេះតែពេលឡៃញុងទូសាញុងឆុងគេអសាព្រោះអ្នកញ៉ៅវិញងាក់ទរនកម្មញោចាំវិញងាក់អាសាបញោទីតឡាំទុនយ៉ានេះឧទាហរណ៍ឡៃយ៉ាងណេះញូងាក់គេហាសាបងអ៊ីស្លាមតេខាព្រោះណៅវិញងាក់អាសាបញោវិញតាំងញោទីតឡាំទុនយ៉ានេះយ៉ាងណេះពួកតាំងពួកងាក់អាសាបនេះញូជាកាហ្វារ៉ាញូជាពួកស្លេចមែនតែអល់ឡោះសុបហានអ៊ុំតាអាជូបទូសាទីតឡាំទុនយ៉ានេះតែងាយអត់ណាគឺអត់ទូសាអត់ ومن أصاب من ذلك شيئا فستره الله فأمره إلى الله តែងាយហើយកុំញងាក់គេអសាឆុងញាក់ទូសាគេអសាមកាយានណអល់ឡោះសុបហានូតាឡាមណាលបតបតណោមឹងពូឈុកឆុងញោមឹងពូទូសាញោ فأمره إلى الله يرن بكل بو وهي الله سبحانه وتعالى إن شاء عاقبه يا لا الله سبحانه وتعالى كان الله سبحانه وتعالى جاء ترون كم جاء عذاب نو جاء عقاب نو وإن شاء عفا عنه يا لا الله سبحانه وتعالى كان يا لا الله سبحانه وتعالى كان الله سبحانه وتعالى أهم بون ونو فبايعوني على ذلكមកកែបែបផងគឺទំពីកោបោចិនជីអតាងៈកិច្ចព្រមព្រៀងហង្កោទីងក់ហ្គើទំពីនេះនេះគឺជាលក្ខណ្ឌគុណនបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាមចែកទីងក់អាកែអាងផងហូបៃអានផងហូងៈកិច្ចសន្យាកិច្ចព្រមព្រៀងអតាបោចិនជីហង្កនបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉សាឡាមឌីបេលិនផងងៀវលេកអេបៃអាទូالعقبة الأولى يعني إن شاء الله تي أكن طاميرين تي كي جمنام جن أتاو بطين باب كي تين ملام ني تي سلاح جمني كي تين تي كن طاو كي ملام تي كي إن شاء الله يعني هرب لامي واتيس آي تم كي كي هو طوي تان ملام ني أكن طول ما نفعن لن أكاو صلاة وبالله التوفيق وصلى الله على نبينا محمد